នេះគឺជាដំណើរកម្សាន្ត3យប់4ថ្ងៃដែលពួកយើងបានធ្វើដំណើរទៅលេងនៅអូសោមក៏ដូចជាទៅកាន់កោះស្ដេចដោយនៅក្នុង plan ពួកយើងគម្រោងថាទៅតែ2យប់3ថ្ងៃទេប៉ុន្តែដោយសារតែមានបញ្ហារ៉ារអួលនៅតាមផ្លូវធ្វើឲ្យពួកយើងសម្រេចចិត្តបន្ថែមមួយយប់ទៀតនៅកោះស្ដេចបន្ទាប់ពីគ្នារបស់យើងបានមកជុំគ្នាអស់ពួកយើងក៏បានបន្តដំណើរទៅរកកន្លែងបាយព្រឹកជុំគ្នានៅលើបណ្ដោយផ្លូវជាតិលេខ5 ហេតុតែគ្នាចង់បានបាយលឿនចូលមកធ្វើបាយខ្លួនឯង បន្ទាប់ពីយើងបាយជុំគ្នាហើយអស់យើងក៏បានបន្តដំណើរទៅមុខទៀតដើម្បីឆ្ពោះទៅកាន់អូសោមដែលគោលដៅរបស់យើងគឺយើងទៅសម្រាកនៅអូសោមមួយយប់ហើយបានយើងបន្តទៅកោះស្ដេចនៅថ្ងៃបន្ទាប់ទៀតពួកយើងក៏បានគយគន់ទេសភាពនៅតាមចលងភ្នំរហូតទៅដល់អូសោមហើយអ្នកខ្លះគាត់ enjoy ជាមួយនឹងបទចម្រៀងនៅលើឡានគាត់ក៏ច្រៀងតាមអញ្ចឹងទៅចំណែកខ្ញុំវិញខ្ញុំបានស្ដែងពងម្សៅនេះដែលយើងបានទិញនៅក្នុងម៉ាតដែលជាផលិតផលរបស់ខ្មែរវាមានរសជាតិឆ្ងាញ់គួរសមដែរហើយតេស្តរហូតទៅដល់នៅអូសោមមកដល់អូសោមយើងក៏បានធ្វើការសម្រាកនៅសោមកាហ្វេមកដល់កន្លែងហ្នឹងម្ចាស់សោមកាហ្វេហ្នឹងគឺគាត់មានភាពរស់រាយមែនទែនហើយបើសិនជាបងប្អូនទៅដល់កន្លែងហ្នឹងតិចទៀតយើងនឹងឃើញហើយគាត់មានផែនទីបិទឲ្យយើងមើលថានៅជុំវិញហ្នឹងមានអីគេលេងខ្លះហើយបើសិនជាយើងចង់លេងយើងអាចប្រាប់គាត់ទៅគាត់នឹងធ្វើការជូនពួកយើងទៅដើរលេងកម្សាន្តនៅកន្លែងដែលយើងចង់ទៅនឹងបានសម្រាប់ពួកខ្ញុំវិញពួកខ្ញុំបានឲ្យគាត់ជូនទៅលេងទឹកនៅចិត្តនឹងដែរទេថាប្រហែលជា5គីឡូពីកន្លែងយើងដេកហ្នឹងគាត់ជូនឡានគាត់ទៅប៉ុន្តែខ្ញុំអត់បានថតដោយសារតែមេឃភ្លៀងអញ្ចឹងទៅអត់បានយកទូរស័ព្ទចេញមកថតទេបន្ទាប់ពីលេងទឹកហើយអស់មកវិញពួកយើងក៏បានធ្វើការមុជទឹកសម្អាតខ្លួនដើម្បីត្រៀមសម្រាប់អាហារពេលល្ងាចដែលយើងធ្វើការអាំងសាច់អាំងអីចឹងទៅហើយណាគេត្រូវស្ទូចត្រីគាត់ក៏ដាក់ស្ទូចចោលចឹងទៅណាគេរៀបចំម្ហូបរៀបចំអីក៏រៀបចំចឹងទៅហើយបើនិយាយពីអាកាសធាតុនៅលើភ្នំនឹងវិញគឺត្រជាក់ខ្លាំងមែនទែនអញ្ចឹងបន្ទាប់ពីព្រឹកឡើងពួកយើងក៏បានរៀបចំជូនអីវ៉ាន់ឡើងឡានដើម្បីបន្តដំណើរទៅកាន់កោះស្ដេចហើយយើងក៏បានឆ្លៀតឡើងមកលើកំពូលភ្នំដើម្បីថតរូបនៅកន្លែងនេះបន្តិចដែរយើងឃើញថាទេសភាពនៅកន្លែងហ្នឹងបើសិនជាអ្នកចូលចិត្តថតរូបគឺថតឃើញស្អាតខ្លាំងមែនទែនបន្ទាប់ពីថតរូបហើយយើងក៏បានបន្តដំណើរទៅមុខទៀតហើយយើងក៏បានចូលទៅថតរូបលេងនៅស្ពានមួយដែលគេល្បីនៅពោធិ៍សាត់ហ្នឹងដែលមានឈ្មោះថាស្ពានសន្តិភាពដែលចូលឫស្សីជ្រុំហ្នឹងបន្ទាប់ពីថតហើយអស់យើងក៏បន្តដំណើរទៅមុខទៀតហើយទេសភាពនៅតាមដងផ្លូវហ្នឹងគឺថាស្អាតខ្លាំងមែនទែនហើយមកដល់កន្លែងនេះយើងក៏បានចុះមើលបន្តិចដែរគឺនៅទឹកធ្លាក់ដំណាក់ក្បូននៅក្នុងខេត្តកោះកុងប៉ុន្តែយើងអត់បានចុះលេងទឹកទេដោយសារតែយើងប្រញាប់បន្តដំណើរទៅខាងកោះស្ដេចខ្លាចវាយប់ជ្រៅពេកវាទៅដល់អញ្ចឹងយើងមើលហើយយើងក៏បន្តដំណើរទៅមុខទៀតបន្ទាប់មកពួកយើងក៏បានចូលសម្រាកនៅលើឆ្នេរបាក់ខ្លងបន្តិចដែរហើយពេលទៅវិញនេះបានហើយមួយថង់ហើយនឹងជាមួយនឹងនំកញ្ចប់កញ្ចប់នឹងមួយថង់ទៀតបន្តដំណើរទៅមុខទៀតរហូតមកដល់ស្ពានតាតៃមកដល់តាតៃនេះហើយគឺជាកន្លែងដែលធ្វើឲ្យយើងខកខានជើងមកយប់ដោយយើងមានបញ្ហាឡានខូចឡានមួយខូចគឺគាត់មានបញ្ហារបូតទយោធុងទឹកដែលធ្វើឲ្យពួកយើងត្រូវចំណាយពេលយូរខ្លាំងមែនទែនតាំងពីម៉ោង2យើងបានតាក់ទងរកជាងនៅក្នុងខេត្តកោះកុងហ្នឹងឲ្យគាត់មកធ្វើការជួសជុលឲ្យយើងហើយរហូតដល់ម៉ោង6 7យប់បានមានជាងនៅខាងកោះកុងគាត់មកយកឡានរបស់យើងទៅធ្វើការជួសជុលដោយសារតែឡានរបស់យើងនៅរៀងគៀកផ្លូវពេកអញ្ចឹងយើងក៏ធ្វើការសដោងគ្នាមកក្រោយវិញបន្តិចដើម្បីឲ្យមានគៀនយើងអាចអែបបានអញ្ចឹងដើម្បីឈប់ឡានឲ្យវាមានសុវត្ថិភាព។ ផុតពីឡានខូចឥឡូវដើរដើរ ដើរពីកោះកុងទៅកោះស្ដេច ឡានឡានជួលទៀតមិញហ៎ឡានជួលទៅហ៎ នោះឡាននៅក្រោយឡានមកអីយ៉ាឡានស្ដងមកអីឥឡូវដើរទៅកោះស្ដេចទាំងអស់គ្នាតែអត់ឡានជិះក៏ដើរអើយ ឥឡូវឡានមួយខូចបាត់ហើយអញ្ចឹងត្រូវចាំឡានតាក់ស៊ីមកយកនៅលើតាតៃម៉ោង6យប់ត្រូវចេញទៅកំពង់ដកកោះស្ដេចអញ្ចឹងពេលដែលឡានតាក់ស៊ីមកដល់យើងត្រូវបែកគ្នាជាពីរឡានដដែលឡើងទៅកោះស្ដេចវិញខូចឡានអត់ខ្វល់ខាន់ទ្រាំ យប់យើងសពទៅបើកឡានទៅ អ្នកបើកឡានមានកាយពីរនាក់ ឡាននេះ ក៏ដងធ្លាប់ដល់មួយឡានដូរគ្នាជីឡានតែមួយដូរគ្នាមួយបងអត់ បងអត់ទេ អឺថាបង ឥឡូវអត់នៅ អត់ដល់បង happy ហ៎ នោះផឹកមកពួកនោះស្ដាប់ទៅនេះ អឺគាត់មាននៅបាក់ឡានអីផង ទៅដល់សវឹងបាត់ហើយចាំមើល នៅត្បឹងពពូតាំងតកង់ផឹកទៅចប់មក ទៅកងលេងបកបណ្ដោយ លេងបកហ៎ ទៅពូហើយត្រូវ មើលមើលអាពួកនោះពូទៅកង់លេងបកហើយបកនៅ ទៅ ខ្ញុំមក ពូ ទៅ ពូអត់យកលៃឡានទេចូលរួមដែរពូអីមិញគាត់ក្មេងដែរហ្នឹង ក្មេងហ្នឹង ឥឡូវម៉ោង9យើងមកដល់កំពង់ដទៅកោះស្ដេចហើយយើងកំពុងតែចាំទូកចាំទូកគាត់មកយកឃើញមនុស្សច្រើនមានឡានច្រើនចតយកអីវ៉ាន់ឡើងទូករៀបចំចេញទៅរីសត ឥឡូវពួកយើងបានមកដល់កន្លែងសម្រាកអីហើយយើងក៏បានធ្វើការបូតទឹករៀបចំកាត់ភ្លើងធ្វើម្ហូបធ្វើអីញ៉ាំបាយពេលយប់លឿនលឿនអាបានសម្រាកដោយសារតែពួកយើងអស់កម្លាំងពីថ្ងៃខ្លាំងដល់ពេលព្រឹកឡើងអារម្មណ៍ស្រស់ស្រាយទាំងប្រមាណក៏បានមកវិញនៅពេលបានឃើញសមុទ្រហើយទូកនេសាទគាត់ចាប់ផ្ដើមចេញទៅរកនេសាទហើយយើងឃើញកូនត្រីច្រើនខ្លាំងមែនទែននៅអាកន្លែង យើងសម្រាប់ហ្នឹងប៉ុន្តែវាអានេះកូនត្រីទូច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 នៅតាមច្រាំងឯងហើយយើងក៏បានចេញដំណើរទៅដើរលេងនៅក្នុងភូមិមកសទុះសិនហើយបានយើងបន្តដំណើរឡើងទូកចេញទៅស្ទូចត្រីទៅចូលបាយព្រឹកសិនម៉ោង10ម៉ោង9 10អីទៅបាយព្រឹក ជក់គយចាំមន់មន់សមុទ្រនោះមន់សមុទ្រនេះឈូតនេះអឺណាខាំវា យើងចង់បានអីប្រាប់គេគេលើកឲ្យចិត្តទៅក្រុមចោល ធំធំอ่ะ រើសក្តាំង គេឯងនៅណាខ្ញុំដាក់រត់ឃើញឯងអីវាណាគេគេក៏ទៅស្អាតមកអូយអត់ទេបាក់កខ្ញុំហូបទៅជីកដែរ អូនណាបងឆាមួយទៀតប្រៃអីបើសិនជាដូចអត់បងនិយាយចឹង អត់ទៅខ្ញុំទៅខ្ញុំក អូវាគេកធម្មជាតិវា អុយលៀងក្តាំ ចេញទៅស្ទូចត្រីរើឲ្យបានដូរកន្លែង ឯងនេះប្រមឡើងអត់ឆេះទេឡើងមនុស្សអត់ទាន់ស្វាងដើរទៅ ហើយអស់ហើយនេះមកដល់កន្លែងនេះរៀបនឹងឡើងស្ទូចត្រីហើយក៏ឃើញម្ចាស់កន្លែងគាត់រៀបចំយកត្រីឲ្យភ្ញៀវគាត់ថាភ្ញៀវកំងហើយឃើញត្រីនៅក្នុងនេះធំធំមែនទែនតែដល់ពេលសួរគាត់ទៅគាត់ថាត្រីហ្នឹងតាត្រឹម2គីឡូជាង3គីឡូអីទេហើយប្រភេទត្រីនេះគេហៅថាត្រីផ្ទក់សមុទ្រគេមើលពេលគាត់លើកឡើងមកលើនេះប្រព័ន្ធនេះទេហើយនៅក្នុងទឹកមិញមើលឃើញធំធំខ្លាំងមែនទែន តោះចេញហើយចេញហើយចេញហើយអាវតែគេហាល ចងចងវាចងចូលគ្នា ចងដៃទៅទៅអើយតណែជីមកឡានខូចហើយឥឡូវទូកទៀត មិនឯងពូ ទូកដាច់ខ្សែគេចាំយើងនៅ គោកាច់ឆ្កោគោអាគោកាច់ឆ្កោ ទៅស្ទួយត្រីតែមកហូបក្នុងនេះទៀត ទៅណាទៅខ្ញុំប៉ះគេទេ មានសង្ឃឹមមកត្រីស្ទូចហ្នឹងទេយ៉ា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 ទៅហើយទៅហើយអារម្មណ៍ពេលចាប់ផ្ដើមហើយនឹងអារម្មណ៍អាពេលទៅដល់កន្លែងស្ទូចចាំមើលខុសគ្នាមិន ឥឡូវនៅស្រស់ស្រាយណាឥឡូវស្រស់ស្រាយណា 500វីដេអូនេះ ហ៎នេះ target មុខទី1អានេះនេះ target អានេះចាំមើលឥឡូវស្រស់ស្រាយ ឥឡូវស្រស់ស្រាយមើលទៅទៀតមើល នេះស្មៅនេះ វីដេអូមុនពើទូក A few moments later. ពីពលទូកក៏បើទៅមើល ធំធំធំ ធំอ่ะបាទមួយទៀតហើយ នេះដល់កន្លែងនេះស្ដាយខ្លាំងមែនទែនបានថៃធំនឹងតឹងដៃមែនទែនតែយើងអត់ចេះស្ទូចយើងគិតតែពីទាញយើងក៏អត់បានប្រឡែងធ្វើឲ្យថៃនឹងដាច់បាត់ ចាប់ហើយបើយាយធីមយើងបើយាយធីមយើងអុយបងអត់ឡើងក្បួចមាត់ឯណោះ អូមួយអើយវ៉ដដៃវ៉ដដៃមើលវ៉ដដៃប៉ុណ្ណាបាត់ដៃអូធំជាងបាត់ដៃទៀតណាទៀតហើយទៀតហើយបាយមួយបាយមួយបាយមួយអានេះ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 ស្ទូចបាននេះស្ទូចបានអេបាយបាយទឹក នេះអ្នកគេមិនដាក់ឲ្យอ่ะតៃอ่ะអូនតាយ៉ា អូយធំអា អង្គប្រហែលជា1គីឡូ40 ដៃ វោះដៃវោះវោះវោះដៃវោះដៃ ធំធំជាអាមិញ អូយធំជាងអាមិញ អាមិញប៉ិនបាត់ដៃអានេះធំ ទូចមួយម៉ោងយើងបានលទ្ធផលប៉ុណ្នេះនេះអានេះធំអានេះធំ ហើយអត់ទៅស៊ីវិញទេ ធំ ចូលហ្នឹងរៀងធ្វើដែរ ហើយជីជែក អ្នកទឹកអើយអូ ក្តាប់ស្មាត់ពីរនាក់នោះបានមកវា បងយកអញចេញឥឡូវចេញគ្នាបងចេញភ្លើងបងចេញភ្លើង មិនឈរ ឡើងមើល រេតិចនិចគាត់ វាសើដើរសួរហាងឆេងលក់នោះ អត់មិនសមគាត់លក់ សើមិនដើរលក់វិញអត់ទេអត់ណាទូចបាន តូចតែមានទេ ក្តាប់ស្មាត់ណាចូលរត់ហើយរត់ហើយរត់ហើយអើរត់ហើយរត់ហើយអើអឺ ស្រែក ក្តាប់ស្មាត់ មើលអូនធ្វើកាន់ឲ្យស្រួលមើលបងថតមួយមើល អូ look at that. មកអូនឯងតែទៅ លយហ្មង វាដេញយកទៅបានរបស់វាណាមកញ៉ាំមួយញ៉ាំមួយញ៉ាំ ហើយអ្នកអូននេះអ្នកស្ទូយអី មិនឃើញទេធំខ្លាំងធំอ่ะអ្នកស្ទូចធំណាស់នេះធំហ่ะអ្នកស្ទូចធំធំណាស់អ្នកស្ទូច ដល់ម៉ោងទៅវិញហើយរៀបចំឡើងទូកទៅវិញរៀបចេញទូកទៅវិញហើយមកមេឃមកដល់លើគោកវិញពួកយើងក៏បានចេញដំណើរមកអំពេញវិញហើយនិយាយពីថាផ្លូវទៅកោះស្ដាច់នេះ ផ្លូវចូល50គីឡូជិះចង់2ម៉ោងក្លិកក្លុកក្លិកក្លុកពុលឡានពេញហ្នឹងតាមផ្លូវមកអំពេញវិញហើយតែថាតកង់ឡានគាត់អស់កម្លាំងគាត់ក៏ចូលទៅទឹកធ្លាក់ថ្មរូងដើម្បីធ្វើការសម្រាកបន្តិចហើយបានយើងឡើងមកអំពេញវិញតទៅមុខទៀត អង្គុយក្រាំងទឹកមកលើទៅ បន្ទាប់ពីសម្រាកហើយគ្មានអីទេយើងចេញឡានមកអំពេញវិញអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់អ្នកដែលទស្សនាមកដល់ចុងវីដេអូនេះហើយបើសិនជាមានពេលខ្ញុំនឹងនៅស្ទូចត្រីបន្តទៀតគេបានធំធំអស់ហើយនៅតែខ្ញុំបានអាត្រីទូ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 ក្តាប់ត្រីតកែហ្នឹងអញ្ចឹងអត់អស់ចិត្តទេបើសិនជាមានពេលនឹងទៅស្ទូចម្ដងទៀត ទៅ អរគុណច្រើនបាយបាយ មានតែទៅនោះទៅមកឡង ថ្ងៃនេះមានទៅមក មកផ្សំវិញ មកអស់ហើយ។